Ởក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរឿង5យ៉ាងដែលអ្នកមិនត្រូវធ្វើនៅពេលដែលអ្នកទទួលបានប្រាក់ចំណូលតើថ្ងៃណាទៅវាជាថ្ងៃដែលល្អបំផុតថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃអាទិត្យឬក៏ថ្ងៃសៅរ៍មិនមែនគឺជាថ្ងៃដែលអ្នកទទួលបានប្រាក់ចំណូលអ្នកខ្លះអាចទទួលបានប្រាក់ចំណូលជាប្រចាំខែឬក៏ប្រចាំថ្ងៃហើយនៅពេលដែលយើងទទួលបានលុយយើងតែងតែរកវិធីនៅក្នុងការចំណាយវាហើយនេះគឺជារឿង5យ៉ាងដែលបងប្អូនមិនគួរធ្វើប្រសិនបើបងប្អូនចង់ទទួលបានភាពជោគជ័យផ្នែកហិរញ្ញវត្ថុប្រសិនបើបងប្អូនធ្វើដូចមនុស្សភាគច្រើនធ្វើបងប្អូននឹងទទួលបានលទ្ធផលដូចដែលមនុស្សភាគច្រើនទទួលរឿងទាំង5យ៉ាងនោះគឺរឿងទី1នោះគឺកុំឲ្យពិភពលោកដឹងថាអ្នកទទួលបានលុយអាចជាប្រាក់ខែឬក៏ប្រាក់ចំណូលឬក៏ប្រាក់ចំណេញអ្វីមួយនៅពេលដែលអ្នកផុសលុយនៅលើ Facebook ឬក៏បណ្ដាញសង្គមនានាមនុស្សនឹងចាប់ផ្ដើមចង់ធ្វើជាមិត្តភ័ក្តិរបស់អ្នកហើយគាត់ចង់ជួយអ្នកដើម្បីចំណាយលុយទាំងអស់នោះដើម្បីកុំឲ្យអ្នកពិបាកនៅក្នុងការចំណាយថាមិនដឹងចំណាយអីគឺគាត់រកវិធីក្នុងការជួយឲ្យយើងចំណាយនៅលុយទាំងអស់ហ្នឹងវាអាចថាមិត្តភ័ក្តិ3គ្នាច្រើនឆ្នាំនៅពេលដែលឃើញលុយរបស់អ្នកគាត់នឹងចាប់ផ្ដើមស្គាល់អ្នកវិញក៏ថាបានមនុស្សមិនចង់ឃើញអ្នកយកលុយទៅវិនិយោគឲ្យសន្សំនោះទេពីព្រោះវាមិនសប្បាយវាគួរឲ្យធុញទ្រាន់ជាទូទៅជាចិត្តសាស្ត្រមនុស្សគឺចង់រីករាយចង់បានលុយមកចំណាយហើយមិត្តភ័ក្តិរបស់អ្នកក៏ដូចគ្នានៅពេលដែលគាត់ឃើញអ្នកមានលុយគាត់ចង់ឲ្យអ្នកសប្បាយហើយគាត់ក៏ចង់ជាផ្នែកមួយនៃភាពសប្បាយនោះដែររឿងទី2ដែលមិនត្រូវធ្វើនោះគឺកុំលេងល្បែងមនុស្សភាគច្រើនទៅលេងល្បែងដោយសារតែគាត់យល់ថាគាត់យកលុយតិចនុយតិចស្ទួយត្រីធំប៉ុន្តែដល់បងប្អូនទាំងអស់គ្នាដឹងទេថាល្បែងគឺល្បិចប្រសិនបើល្បែងគ្មានល្បិចគេមិនហៅថាល្បែងទេនៅពេលដែលបងប្អូនចូលទៅដល់កាស៊ីណូឬក៏កន្លែងលេងល្បែងឱកាសនៃការឈ្នះរបស់បងប្អូនគឺតិចណាស់អាច1ភាគ1លានបងប្អូនមានឱកាសខាត1លានដងប៉ុន្តែមានឱកាសឈ្នះតែម្ដងអញ្ចឹងភាគរយនៃការឈ្នះគឺតិចមែនទែនហើយនៅពេលដែលបងប្អូនចូលកាស៊ីណូចូលកន្លែងល្បែងគឺបងប្អូនត្រូវបានគ្រប់គ្រងទៅដោយម្ចាស់ល្បែងទៅហើយពីព្រោះអីគេបានរៀបផែនការស៊ីយើងទៅហើយគេចង់ឲ្យយើងឈ្នះគឺឈ្នះហើយបើសិនបងប្អូនចង់រីកចម្រើនផ្នែកហិរញ្ញវត្ថុយកលុយទាំងអស់ហ្នឹងទៅបង្កើតលុយឬក៏យកលុយទាំងអស់ហ្នឹងទៅធ្វើឲ្យមួយដែលវាកើនចំនួននៃទឹកលុយហ្នឹងឯងរឿងទី3គឺឈប់ចំណាយលុយទៅលើរបស់ដែលមិនចាំបាច់ជាទូទៅនៅពេលដែលយើងបានលុយមកយើងតែរំភើបយើងចង់បានរបស់នេះរបស់នោះអ្នកខ្លះរហូតដល់រកឃើញវិធីចាយមុនដែលមានលុយនៅដៃទៅទៀតកុំធ្វើជាមនុស្សដែលទិញរបស់ថ្លៃហើយបន្ទាប់មកមានអារម្មណ៍ខ្លួនឯងអស់ទីធ្វើការមិនទាន់ដល់ពាក់កណ្ដាលខែផងអស់លុយបាត់ហើយដូច្នេះហើយត្រូវខ្ចីលុយគេមកចាយដល់ពេលបើកលុយមកសងលុយអស់លីងកុំធ្វើជាមនុស្សដែលហ៊ឺហាបន្ទាប់មកធ្វើឲ្យខ្លួនឯងមានអារម្មណ៍តាក់តាច់ចៃបងប្អូនត្រូវទិញរបស់ណាដែលចាំបាច់មិនមែនជារបស់ដែលយើងចង់បានរបស់ដែលចាំបាច់គឺរបស់ដែលយើងមិនអាចខ្វះបានរបស់ដែលយើងចង់បានគឺគ្រាន់តែយើងចង់បានប៉ុន្តែវាមិនចាំបាច់សម្រាប់ខ្លួនយើងរបស់ដែលចាំបាច់នោះគឺដូចជាខោដូចជាអាវដូចជាកន្លែងដែលយើងស្នាក់នៅយើងចំណាយលុយទៅលើរបស់ទាំងអស់ហ្នឹងកុំទិញរបស់ណាដែលយើងគ្រាន់តែចង់របស់ដែលមួយឆាវហើយវិធីនៅក្នុងការកុំឲ្យយើងទិញរបស់ដែលយើងចង់បានយើងគឺគួរតែពជាពេលក្នុងការទិញកុំអាចទិញភ្លាមនោះយើងនឹងដឹងថាតើរបស់នេះចាំបាច់អត់សម្រាប់អូខេទី4កុំចំណាយលុយរបស់យើងលឿនពេកជាធម្មតាមនុស្សមានអារម្មណ៍រីករាយនៅពេលដែលពួកគេទទួលបានប្រាក់ខែហើយពួកគេមើលឃើញអ្វីៗគឺស្អាតទាំងអស់ហើយដល់ពេលដែលស្អាតទាំងអស់ចំណាយលុយទិញអស់លុយលីងហើយត្រូវរងចាំប្រាក់ខែថ្មីទៀតដើម្បីចំណាយការរស់នៅនឹងដើម្បីចាយទៀតវាមើលទៅវាដូចជាវត្តដាក់មួយអញ្ចឹងបានលុយសบายចិត្តចំណាយអស់ដាច់ដៃម្ដងទៀតបងប្អូនមិនគួរធ្វើដូចមនុស្សភាគច្រើនទេប្រសិនបើបងប្អូនចង់ជោគជ័យផ្នែកហិរញ្ញវត្ថុចង់ឲ្យហិរញ្ញវត្ថុរបស់យើងមានសុខភាពល្អបងប្អូនត្រូវកត់ការចំណាយប្រចាំថ្ងៃដើម្បីមើលឃើញតើលុយរបស់យើងទៅណាខ្លះបើសិនបើបងប្អូនមិនបានកត់រាល់ចំណាយរបស់យើងប្រចាំថ្ងៃ
ពិនិត្យមើលឡើងវិញប្រចាំថ្ងៃទេបងប្អូនមិនដឹងថាលុយរបស់យើងទៅណាទេកាលណាបងប្អូនមិនដឹងចំនួននៃលុយរបស់យើងទៅណាបងប្អូនមិនអាចធ្វើអ្វីបាននោះទេដូច្នេះត្រូវមើលតួលេខនៃលុយហើយទៅកាន់បន្ថយរបស់ណាមួយដែលមិនសូវចាំបាច់ចោលចំណុចទី5គុំស្ដាប់អ្នកលក់ខ្ញុំក៏ធ្លាប់ធ្វើជាអ្នកលក់ដែរអ្នកលក់គឺទទួលបានប្រាក់ចំណូលតាមរយៈប្រាក់កម្រៃជើងសារហើយអ្នកលក់គឺត្រូវបានបណ្ដុះបណ្ដាលថាធ្វើយ៉ាងម៉េចក៏ដោយឲ្យតែបិទការលក់បានខ្ញុំនិយាយដូច្នេះវាមិនមែនន័យថាអ្នកលក់នឹងអាក្រក់នោះទេមនុស្សគ្រប់គ្នាគាត់ធ្វើតែកិច្ចការងាររបស់គាត់ប៉ុណ្ណោះហើយពួកគាត់ធ្វើសម្រាប់ការរស់នៅរបស់ពួកគាត់ដែរអ្វីដែលខ្ញុំចង់និយាយនោះគឺបងប្អូនត្រូវដឹងអំពីកម្រិតផ្ទាល់ខ្លួនរបស់យើងត្រូវដឹងអំពីលុយរបស់យើងត្រូវដឹងអំពីសមត្ថភាពរបស់យើងដូច្នេះនៅពេលដែលបងប្អូនទៅកន្លែងលក់របស់របរប្រើប្រាស់ហើយមើលទៅទូទៅក៏ដែលមានតម្លៃថ្លៃហើយបងប្អូនមិនអាចមានសមត្ថភាពទិញបន្តមកអ្នកទីផ្សារគាត់ដើរមកខ្ញុំចង់ឲ្យបងប្អូនមើលទៅគាត់ហើយប្រាប់ថាខ្ញុំមិនទិញទេចូលគុំបងរំលោះរបស់ដែលបងប្អូនគ្មានលទ្ធភាពនឹងទិញត្រូវទិញជាមួយនឹងលុយសុទ្ធទើបធ្វើឲ្យបងប្អូនសប្បាយចិត្តអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើក្រោយហើយកុំភ្លេចចូលនៅក្នុង Facebook របស់ខ្ញុំដាក់ link នៅខាងក្រោម